សួស្តីពុកម៉ែបងប្អូនអ្នកគ្នាបាទមកទៀតហើយបងប្អូនប្រកាសជាដឹងហើយថា1លាន543000វ៉ុនទៅបាន1000ដុល្លារប៉ុន្តែបងប្អូនប្រកាសជាចាប់អារម្មណ៍នេះថា100រៀលរបស់យើងទៅបានប្រហែលវ៉ុនហើយ500រៀលរបស់យើងទៅបានប្រហែលវ៉ុនហើយ1000រៀលរបស់យើងទៅបានប្រហែលវ៉ុន5000រៀលរបស់យើងទៅបានប្រហែលវ៉ុនហើយវីដេអូមួយនេះខ្ញុំនឹងប្រៀបធៀបលុយរៀលទៅជាលុយវ៉ុនហើយខ្ញុំនឹងប្រៀបធៀបលុយវ៉ុនមកជាលុយរៀលវិញតោះទៅតាមវីដេអូខ្ញុំអ្នកគ្នាបាទតោះបងប្អូនអ្នកគ្នាមុននឹងយើងទៅដឹងពីអត្រាការប្រាក់ថាវីដេអូបានប្រហែលយើងធ្វើការចូលកម្មវិធីមួយដ៏មានឈ្មោះថា Google Chrome ហើយយើងដល់ពេលដែលយើងចូលមកក្នុងកម្មវិធី Google Chrome ហើយយើងចាប់ផ្ដើមវាយពាក្យថាវ៉ាន់យុកខេសាន់គីនោះឃើញហើយយើងចាប់ផ្ដើមអូសមកក្រោមឃើញពាក្យថាវ៉ាន់យុកខេសាន់គីយើងធ្វើការចុចវាទៅហើយយើងធ្វើការជ្រើសរើសប្រទេសនៅក្នុងនឹងបងប្អូនចង់ហើយនៅក្នុងនឹងគឺមានប្រទេសជាច្រើនបងប្អូនទាំងគ្នាបាទគឺមានពេញពិភពលោកតែម្ដងបងប្អូនទាំងគ្នាបាទគឺមានប្រទេសជាច្រើនដែលខ្ញុំមិនអាចរៀបរាប់មិនអាចស្គាល់អស់ហើយយើងចាប់ផ្ដើមរកប្រទេសកម្ពុជាយើងមកចាប់ផ្ដើមចុចលើវាហើយនោះអត្រាការប្រាក់នឹងដូចសពថ្ងៃអញ្ចឹងបងប្អូនទាំងគ្នាបាទម៉ែបងប្អូនទាំងគ្នាបាទបន្ទាប់ពីយើងរកវិធីដូរលុយហើយហើយយើងមកដូរ100រៀលរបស់យើងថាបានប្រមាណលុយវ៉ុនដែរបងប្អូនទាំងគ្នាបាទដល់លុយ100រៀលដូរទៅជាលុយវ៉ុនបាន38កាក់បងប្អូនទាំងគ្នាបាទយើងធ្វើការដូរលុយ10000រៀលដោយបាន3800វ៉ុនបងប្អូនទាំងគ្នាបាទតើយើងធ្វើការដូរលុយ50000រៀលដោយបាន19060កាក់វ៉ុនបងប្អូនទាំងគ្នាបាទបានប្រៀបធៀបលុយរៀលរបស់យើងមកក្លាយជាលុយវ៉ុនហើយអញ្ចឹងយើងទៅប្រៀបធៀបលុយវ៉ុនក្លាយជាលុយរៀលរបស់យើងវិញថាវាបានប្រមាណបងប្អូនទាំងគ្នាបាទបងប្អូនទាំងគ្នាយើងមកចាប់ផ្ដើមដំបូងយើងចាប់ផ្ដើមពី1000វ៉ុនទៅ1000វ៉ុនវាស្មើនឹង2600រៀលបងប្អូនទាំងគ្នាបាទហើយនៅក្នុងលំដាប់ទី2យើងធ្វើការដូរ5000វ៉ុនដោយស្មើនឹង13100រៀលបងប្អូនទាំងគ្នាបាទហើយលំដាប់ទី3យើងធ្វើការដូរ100,000វ៉ុនដោយស្មើនឹង26200រៀលបងប្អូនទាំងគ្នាបាទយើងទៀបធៀបលុយវ៉ុនជាលុយរៀលលុយរៀលជាលុយវ៉ុនឥឡូវបានមកដល់ទីបញ្ចប់ហើយបងប្អូនទាំងគ្នាបាទហើយសូមជម្រាបលាបងប្អូនទាំងគ្នាបាទហើយ